ស្រីងាចុងចុតិមកត្រៃនេះថ្ងៃសប្តាហ៍នេះរដ្ឋមន្ត្រីកាបរតេណូវេសសឡង់ត្រៀមពិភាក្សាអំពីបញ្ហាសន្តិសុខក្នុងតំបន់អនឌូប៉ាស៊ីហ្វិកជាមួយរដ្ឋមន្ត្រីកាបរតេឈិននេះមកតាមការចេញសាយដោយទីប្រឹក្សាព័ត៌មាន RFP នេះថ្ងៃទី24ខែមីនាឆ្នាំ2023 រដ <c Risky> ្ឋមន្ត្រីការបរទេសនូវែលសេឡង់លោកស្រីណានីយ៉ាមាហូតាក្រុងនឹងពិភាក្សាអំពីការប្រយុទ្ធប្រយាមលើបញ្ហាប្រឈមសំខាន់ៗស្ដីពីសន្តិសុខក្នុងតំបន់និងពិភពលោកនៅពេលជួបលោកឈិនកាំងរដ្ឋមន្ត្រីការបរទេសចិននៅទីក្រុងប៉េកាំងនាថ្ងៃសប្តាហ៍នេះនេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសប្តាហ៍ទី24ខែមីនាឆ្នាំ2023លោកស្រីមាហូតាបានទៅដល់ទីក្រុងប៉េកាំងហើយសម្រាប់ដំណើរទស្សនកិច្ច រយៈពេល4ថ្ងៃនៅទីនេះនេះជាដំណើរទស្សនកិច្ចលើកដំបូងដោយរដ្ឋមន្ត្រី Novel Zeland គិតចាប់តាំងពីឆ្នាំ2019មកដោយលោកស្រី Mahuta បានជួបជាមួយថ្នាក់ដឹកនាំធរការកិច្ចស្រ្តីមុនពេលជួបលោកឈិនបើតាមសេចក្តីថ្លែងការណ៍មួយកាលពីដើមសប្តាហ៍នេះលោកស្រី Mahuta បានគូបញ្ជាក់ពីកិច្ចខិតខំប្រឹងប្រែងប្រោរប្រាសកិច្ចប្រចាំនេះដើម្បីតស៊ូមតិរកវិធីសាស្ត្រនិងលទ្ធផលដែលឆ្លុះបញ្ចាំងអំពីផលប្រយោជន៍និងដំណ lãi របស់ប្រទេស Novel Zeland រួមទាំងការងារសេដ្ឋ បាននោះលោកស្រីមហុតាក៏មានបំណងលើកឡើងពីការប្រួយបារម្ភរបស់នូវែលសេឡង់អំពីបញ្ហាប្រឈមសន្តិសុខក្នុងតំបន់និងសកលលោករួមតែងកាលឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនផងដែរគាត់បញ្ជាក់ថាដំណាក់ដំណងរវាងនូវែលសេឡង់និងប្រទេសចិនដែលតែមានភាពស្និទ្ធស្នាលដោយកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីរបស់ពួកគេពីឆ្នាំ2002នៅតែមានភាពប្រសាឡើងទោះបីជាដំណាក់ដំណងរបស់អូស្ត្រាលីជាមួយចិនកាន់តែយ៉ាប់ជិនក៏ដោយចិននៅតែជាដៃគូពាណិជ្ជកម្មដ៏ធំបំផុតរបស់នូវែល the long,